នៅទីក្រុងទៅមានអ្នកហ្វេកមកដល់ស្រុកស្រែនៅមានអ្នកហ្វេកទៀត តែយើងចង់ដឹងអត់ទេណា បងសិតជាអ្នកក្រៅមានសិតអីមកចង់ដឹងរឿងគ្រួសាររបស់គេនោះ អើយ យើងមានអារម្មណ៍ថាបងធីនឹងចែកកញ្ញានឹងចែកធីតាទៅយូរដល់ហើយ អឺមែនហើយអូអាកានិយាយចឹងបងធីតាទៅពេញ3ឆ្នាំហើយអត់ឃើញមកវិញសោះបងសិតចាំផ្លូវបងធីតាយូរហើយ មែនមែនបាទបងធីតាទៅយូរហើយយូរបីអ្នកគាត់នឹងទៅយូរហើយតែតែពួកគាត់ប្រើចិត្តទីបងសិតទេហើយតែធីតានិយាយមួយបងសិតថាចូលឆ្នាំគាត់មកលេងឥឡូវ3ឆ្នាំហើយចូលឆ្នាំ3ដងហើយគាត់នៅតែមិនបានមកលេងទៀត អឺមែនតានិយាយចឹងគួរឲ្យសង្ស័យដល់ហើយ មែនតើខ្លាចតែចែកធីតាប្រើចិត្តទីបងសិតធីទេបងយើងកុំឲ្យនិយាយវាយវាយចឹងតាំងខ្ញុំទៅផ្ទះមានភ្លៀងខ្លះទេតា អូបងសុធីភូមិនេះយើងចាក់ចេញដូចជាច្រើនឆ្នាំដែរតែពេលត្រឡប់មកវិញដូចជាគ្មានអីចម្លែកសោះ អូនភូមិយើងមើលទៅមានការអភិវឌ្ឍសោះហើយជាភូមិតាមជនបទបសញ្ញាចឹងហីអូន ខ្ញុំក៏គិតដូចបងដែរព្រោះអីបើនៅភ្នំពេញនៅអីគេជឿនលឿនអស់ហើយ តោតោទៅផ្ទះតោមើលទៅមេឃរកភ្លៀងដែរហើយតោ តោះបងតោះមើលមេឃភ្លៀងនេះ អូទៅឈប់លក់ណាគេលក់ដូចបងធីកញ្ញាទៅលក់ ដូចស្តៀងស្តៀងមែនតើតើយើងទៅមើលអីអូតែកញ្ញានឹងបងធីពួកបងមកលេងស្រុកមែនអឺបែកគ្នាតែ3ឆ្នាំសោះពួកបងបងស្អាតដែរនេះ អូយអណៃចេះតែនិយាយចឹងឯងចេះតែបញ្ចូលបងហ្នឹងនេះបងមកមានការតិចតួចហ្នឹង ណែបាក់គ្នា3ឆ្នាំសង្ស័យមកមានការសង្ស័យតែមានដំណឹងល្អប្រាប់ខ្ញុំហ្មង អឺនេះអញ្ចឹងបងធីមាននឹងល្អប្រាប់ខ្ញុំអត់នេះតែបងធីបែកគ្នា3ឆ្នាំមាននឹងល្អប្រាប់ខ្ញុំអត់ហ្នឹង មានណាអូនតែបងមកមានការហើយតែរឿងអត់តហ៊ានប្រាប់ដល់ឡើយទេថាមិនដឹងអីនោះណាអូនចាំពេលមានមិនដឹងល្អចាំប្រាប់អូនមិនទេ អូ ដំណឹងល្អមួយហ្នឹងណាបើផ្សិនជាពួកឯងដឹងប្រកាសជាបាក់ចកេះហ្មង អញ្ចឹងពួកបងបងខ្ញុំសុំលាពួកបងបងសិនណាអាសាខ្ញុំមកពីស្រែយូរដែរខ្ញុំខ្លាចម៉ាក់ខ្ញុំថាឲ្យ អើហ្នឹងហើយហ្នឹងហើយចាំចាំស្អែកជួបគ្នាចាំចា អូចុះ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 ពួកបងខ្ញុំចង់មានរឿងសួរពួកបងបងមួយ ហើយសួរបងរឿងអីមែនអូន អូខ្ញុំចង់សួរពីរឿងបងធីតាបែកបងធីតាមកមួយគេដែរចឹង នេះបាត់គាត់3ឆ្នាំហើយណាបងបងសិតចាំគាត់ឡើងឈឺណាបង អឺរឿងវាវែងឆ្ងាយយើងពិបាកប្រាប់ទេតិចទៀតពួកឯងដឹងដល់យើងមិនចាំបាច់ប្រាប់ មានរឿងអីមែនអត់កំបាំងមែនតោះយើងដឹងយើងគេច្រើនពីប្រទេសអត់តោះយើងចាំទៀតតែគេហៅអាចារ្យមកទៅតើយើងមិនអាចឈរមើលអញ្ចឹងបានទេយើងគួរតែនិយាយរឿងហ្នឹងយកតែប្រាប់បងសិតដោយសារយើងមើលទៅចែកកញ្ញានិងបងធីដូចជាលាក់រឿងអីឲ្យយើងអត់ដឹងមែនហើយ អូតែក៏ប៉ារឿងនោះយើងចង់យកទៅប្រាប់បងសិតក្នុងពេលល្ងាចទេតែតែតែមេឃភ្លៀងហើយណាមួយយប់ទៀតយើងមិនហ៊ានយកទៅប្រាប់ហ្នឹង មែនតើអើយអឺតើឆ្លៀតពេលយើងយើងយកតែប្រាប់បងសិតហ្មងហើយ អូមែនតា មើលទៅចែកកញ្ញានិងបងធីដូចជាលាក់រឿងយើងដល់ហើយ មែនហើយគ្រាន់ឃើញមកតែពីដាក់គាត់ហើយចំណែកចាស់ធីតាមកសោះ បើថាទៅតិចតិចខែតិចអីអញ្ចឹងយើងនិយាយទេតែនេះទៅ3ឆ្នាំហើយណាហើយសន្យាជាមួយនឹងមួយសាត់សុតិខាអីណាចូលឆ្នាំម្លេងតែឥឡូវចូលឆ្នាំដល់3ដងនេះមានម្លេងអីទេមែនទេតោះយើងប្រយ័ត្នតិចអូយសាត់ហើយបងសាត់មកទេអាណា សាត់ណាស់ទេអងសាត់ នេះ អឺអាកាអឺនេះសាមករកបងមានការយកអូន អូខ្ញុំមានរឿងចង់ប្រាប់ហ្នឹងហ៎បង ណែនឹងរឿងសំខាន់ណា អឺចុះអនឯងមានរឿងអីមកប្រាប់បងទាំងមេឃភ្លៀងសស្រិចយកអូន គឺខ្ញុំមានរឿងចង់មកប្រាប់បងឯងហ្នឹងដោយសារញីមិញខ្ញុំមកពីខ្សែពីនេះនីសាហ្នឹងឯងខ្ញុំញីមិញខ្ញុំឃើញចែកកញ្ញានៅមន្ទីរមកពីពេញហ្នឹងណាតែខ្ញុំអត់ឃើញចែកធីតាទេអញ្ចឹងដោយសារខ្ញុំសង្ស័យអញ្ចឹងខ្ញុំមកប្រាប់បងឯងហ្នឹងណា ថាម៉េចថាម៉េចនេះអាធីហើយកញ្ញាមកមែន មែនទេបង ពួកវាមកយូរនៅ ខ្ញុំឃើញញិចមិញហ្នឹងឃើញពួកគាត់មកពីអ្នកគាត់ ដោយសារញីមិញពួកខ្ញុំមកពីស្រែម៉ាក់ខ្ញុំក៏ប្រើឲ្យទៅព្រោះស្រូវព្រោះអីអញ្ចឹងណាហើយតមកខ្ញុំឃើញចែកកញ្ញានៅមន្ទីរទៅ ចុះធីតាអូនធីតាមានមកអត់អូន អត់មកទេបង ខ្ញុំ ចឹងបងចឹងបងទៅសួរវាសិនណា ចាំនេះបងចាំនេះបង វ